កម្មកុសលឯណាដែលជាការសើមកយើងខ្ញុំបានកសាងព្រះតកាយវាចាចិនកុសលទាំងអនុអាចជួយដល់ជួយបងថែមលំសានដល់ជាំចិនថែមដល់អ្នកថែមដល់លំសានណាមានសញ្ញាទៅទេវតាមនុស្សឬព្រមដែលមានសត្វតូចធំព្រមទាំងសានដែលសញ្ញាសូមបានចំណាយប៉ុនដែលជាកូនដ៏ថ្លៃថ្លាយើងខ្ញុំបានរាជនាចាត់ចែងការកុសលនិងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស្ចារ្យពុំបានដឹងសូមទេវតាទៅប្រាំងជាដំណើរយ៉ាងនេះថានរជនត្រូវឯណោស្រីឬប្របបានជ្រះថាកសាងពលកិរិយាវត្ថុជាផ្លូវឆាឆាយហើយគេអត់ទៅផលអត់បានដល់អ្នកទាំងឡាយយោមានចិត្តស្រស់ស្រាយបន្តនកាយទទួលយកសាមរុបទាំងអស់នោះដែលបានរស់តរៀងមកដោយបានបរិភោគនៅអាហារទៅព្រោះបានសានទាំងអស់នោះណាបានសុខាសុខក្រុមប្រាណ